ពុកម៉ែបងប្អូនគ្នាបាទចូលមកកាន់ឆាណែលបាទកែជាប្រយុទ្ធបាទអញ្ចឹងសម្រាប់ថ្ងៃនេះខ្ញុំមានរូបមន្តថ្មីមួយទៀតដែរបាទសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាណាដែលគាត់អាចស្មាត់ភាពផ្លូវភេទបាទអញ្ចឹងសម្រាប់រូបមន្តទី1បាទទី1គឺយើងតម្រូវឲ្យមានបាទជីនិងវងបាទបាទយើងទិញគេ500មកបាទអាចធ្វើបានហើយ ATP គឺក្រូចឆ្មារណាពុកម៉ែបងប្អូនបាទបាទអញ្ចឹងសម្រាប់រូបមន្តហ្នឹងគឺមានតែ2មុខទេពុកម៉ែបងប្អូនបាទអញ្ចឹងឥឡូវយើងទៅទស្សនាពីវាបាទធ្វើរូបមន្តបាទភេសជ្ជៈធម្មជាតិបាទបើកម្លាំងសម្រាប់ផ្លូវភេទបាទអញ្ចឹងបាទទៅទស្សនាទាំងអស់គ្នាបាទឥឡូវយើងបេះជីដាក់មកបាទយើងដាក់ទាំងអស់ក៏បានបាទយើងមិនចង់បេះយើងដាក់ទាំងអស់ក៏បានដែរបាទមិនជីបញ្ហាទេតែខ្ញុំបេះហើយបាទ បងប្អូនទាំងអស់គ្នាបាទកុំភ្លេចលាងជីផងជីនេះសាខ្ញុំរៀងវារួចហើយអញ្ចឹងខ្ញុំមកលាងទីទេបាទអញ្ចឹងឥឡូវយើងចាក់ទឹកក្តៅចូលទៅបាទឥឡូវខ្ញុំចាក់វាតែបាទប្រហែលជាមួយកែវទេបាទអញ្ចឹងឥឡូវយើងចាប់ដើមបាទក្រោបវាទុករយៈពេលបាទ10នាទីឬក៏5នាទីទៅដើម្បីឲ្យបាទជីនឹងឆ្អិនជាតិបាទ បាទឥឡូវបន្តពីក្រុមនីតិហើយយើងចាប់ដើមបើកឆានមកបាទយើងយកកែវមួយទៀតមកជើងកោវិញទីសិតមកបាទបាទសម្រាប់ជីហ្នឹងពុកម៉ែបងប្អូនទាំងគ្នាបាទអាចដាក់រងាស់បានបាទយើងអាចធ្វើបានពីរបៀបបាទយើងដាក់រងាស់លើស្កែនហ្គាសអញ្ចឹងទៅបាទដើម្បីឲ្យវាចេញជាតិជីនឹងលឿនបាទ បាទយើងចាប់ដើមត្រង់យកបាទជីចេញទៅបាទយើងយកទឹកវាទេបាទអញ្ចឹងរឺរាល់ហើយបាទអញ្ចឹងឥឡូវយើងចាប់ដើមចាប់កូនឆ្មាចូលមួយចំណិតទៅបាទអញ្ចឹងរឺរាល់ជាការស្រេចណាពុកម៉ែបងប្អូនគ្នាបាទយើងពិសា មុនពេលចូលគេងមួយរយៈពេល30នាទីហើយពិសាជារៀងរាល់ថ្ងៃណាពុកម៉ែបងប្អូនគ្នាបាទយើងពិសាកំខានច្បាស់ជាកម្លាំងផ្លែផ្លែរបស់យើងបាទគឺការឡើងបាទពីមួយថ្ងៃទៅមួយថ្ងៃការឡើង 100% ទេម្ដងអញ្ចឹងសម្រាប់រូបមន្តបាទខ្ញុំមានតែប៉ុណ្ណឹងទេបាទកុំភ្លេចជួយ subscribe នៅ channel របស់ខ្ញុំម្នាក់មួយផងបាទដើម្បីទទួលបាននៅបាទរូបមន្តបាទតាក់ទងជាមួយនឹងផ្លែផ្លែជាបន្តបន្ទាប់ទៀតបាទអញ្ចឹងសូមអរគុណសម្រាប់ការទស្សនាបាទសូមជម្រាបលា